ចំនួនមនុស្សស្លាប់នៅក្នុងទឹកចំនួនដែលបង្កឡើងដោយភ្លៀងធ្លាក់ខ្លាំងនៅក្នុងប្រទេសហ្វីលីពីនបានកើនឡើងដល់49នាក់ Blue Strong Power Plus Power to Win នេះបើយោងតាមរបាយការណ៍ប្រព័ន្ធផ្សព្វផ្សាយ CNN ហ្វីលីពីនសេចក្តីថ្លែងការណ៍របស់ក្រុមប្រឹក្សាកាត់បន្ថយនិងគ្រប់គ្រងហានិភ័យគ្រោះមហន្តរាយជាតិបាននិយាយថាមនុស្សចំនួន 49 នាក់បានស្លាប់របួស 16 នាក់និងបាត់ខ្លួនមកភ័យ២នាក់សេចក្តីថ្លែងការណ៍បាននិយាយថាភាគច្រើននៃអ្នកស្លាប់និងរបួសបានកើតឡើងនៅភាគខាងជើងមីនដាណាវមនុស្សជិត 54,000 នាក់ត្រូវរងផលប៉ះពាល់ដោយទឹកជំនន់មនុស្សជាង 51,400 នាក់កំពុងស្ថិតនៅក្នុងកន្លែងជម្លៀសគួរបញ្ជាក់ថាប្រទេសហ្វីលីពីនដែលរងគ្រោះដោយព្យុះទីហ្វុងនិងខ្យល់ព្យុះជាមធ្យមក្នុងមួយឆ្នាំគឺជាប្រទេសមួយក្នុងចំណោមប្រទេសដែលរងគ្រោះខ្លាំងជាងគេពីគ្រោះមហន្តរាយធម្មជាតិ Power Plus. Power to win.